ជំរាបសួរតែជនរបស់ខាងក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាមកមើលជាមួយនឹងទូ class C ម៉ាក Akira មួយប្រភេទដែលមាន model D278 សម្រាប់ model D278 នេះយើងមានចំណុះលីត្របានរហូតដល់278លីត្រដែលយើងមានផ្នែកកកមួយចំហៀងនិងផ្នែកត្រជាក់មួយចំហៀងសម្រាប់មុខងារនៅខាងក្នុងទូវិញបងប្អូនទាំងគ្នាធ្វើការបើកទ្វារមកគឺយើងមើលឃើញជាមួយនឹងអំពូលភ្លើងទាំងសងខាងតែម្ដងចាដែលមើលទៅគឺស្រស់ស្អាតខ្លាំងមែនតែនចាហើយយើងមើលជាមួយនឹងខាងក្នុងទូយើងមានជាមួយនឹងកញ្ចក់ការពារចាទាំងសងខាងតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការប្រើប្រាស់ចានឹងសន្សំសំចៃភ្លើងបានយ៉ាងល្អតែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងទូ class C ម៉ាក Akira មួយនេះបងប្អូនអាចធ្វើការរកទិញបាននៅគ្រប់សាខា Sunsimexco ទាំងអស់ដែលនៅក្នុងឱកាសនេះគឺយើងមានកម្មវិធីបញ្ចុះតម្លៃលក់លាងឃ្លាំងចាមានការបញ្ចុះតម្លៃធូរថ្លៃខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានអាចធ្វើការរកទិញបាននៅគ្រប់សាខា Sunsimexco ទាំងអស់សូមអរគុណនិងសូមគោរពលា